រៀបសួរពេលនេះនេះខ្ញុំកំពុងស្ថិតនៅក្នុងបរិវេណវិទ្យាល័យសហឺតែបានរៀបចំសម្រាប់ការថ្លែងសំខាន់នៃទីកន្លែងបូរាណបានផ្ដាំបណ្ដាំបុនខ្មែរឲ្យកូនចៅថែដំណែលបុនពីដូនតាញាតិមិត្តភូមិផងរបងជួបគ្នាសាមគ្គីសាមគ្គីរៀបចំបុនក្នុងភូមិយើងខ្ញុំអ្នកសប្បាយចម្រើន